មិញម្ដងទៀតមកកាន់វគ្គទី3នៅក្នុងកម្មវិធីហើយយើងមកដល់វគ្គទី3ហើយក៏វេលាម៉ោង7ព្រឹកដែរលោកមីងហៀងបាទចាអញ្ចឹងមកកាន់វគ្គទី3នេះគឺព័ត៌មានសន្តិសុខនឹងនៅតែបន្តជំរាបជូនទៅកាន់ពូមីងពុកម៉ែបងប្អូនដល់ដែរហើយអ្វីដែលជាព័ត៌មានដំបូងនេះគឺជាការចាប់អារម្មណ៍ច្រើននៅលើបណ្ដាញសង្គមកាលពីម្សិលមិញទៅនឹងរូបភាពអ៊ំស្រីម្នាក់ដែលគាត់យកស៊ីម៉ង់ចាគឺបិទនៅកន្លែងមាត់លូចាដែលធ្វើឲ្យបងប្អូនជាច្រើនគាត់ប្រតិកម្មគាត់ថាហេតុអីក៏អ៊ំស្រីគាត់ឈានដល់ការធ្វើនៅសកម្មភាពបែបនេះពីព្រោះដោយសារតែអ្នកជិតខាងគឺសិតតែនៅផ្ទះជាប់ជាប់គ្នាទាំងអស់ចាហើយម្សិលមិញហ្នឹងកុំថាឡើយតែផ្ទុះនៅលើបណ្ដាញសង្គមសូម្បីតែ Telegram ហ្នឹងក៏ផ្ទុះគ្រប់ Channel គ្រប់គេហៅថាស្ថាប័នព័ត៌មានដែរនេះគឺជារូបភាពកាលពីម្សិលមិញដែលអ៊ំស្រីឬក៏គេហៅថាស្រីវ័យចំណាស់ម្នាក់គាត់បានដាក់លាយស៊ីម៉ង់ហើយចាក់ចូលទៅក្នុងលូបិទមាត់លូនៅបណ្ដោយផ្លូវ134ភូមិ3សង្កាត់ផ្សារដេប៉ូទី2ខណ្ឌទូកគោករាជធានីភ្នំពេញចំពោះរឿងរ៉ាវនេះដែរមុននេះនាងខ្ញុំបានសាកសួរទៅខាងក្រុមការងាររបស់ហងមាសដើម្បីឲ្យគាត់បានឆែកសួរទៅខាងសង្កាត់ណាណាទៅខាងអាជ្ញាធរមូលដ្ឋានថាតើរឿងហ្នឹងផ្ដើមមកពីអីគេពីព្រោះដោយសារកុំឲ្យបងប្អូនប្រជាពលរដ្ឋគាត់មានការយល់ច្រឡំឬក៏បន្ទោសទៅលើខាងអាជ្ញាធរហេតុអីក៏អាជ្ញាធរមូលដ្ឋានមិនមើលឃើញកូនចៅខ្លួនឯងនៅក្នុងមូលដ្ឋានបង្កបញ្ហាកំពុងតែល្បីនៅក្នុង Facebook អីចឹងណាចាព្រោះដោយសារតែរឿងណាក៏ដោយឲ្យតែល្បីនៅក្នុងFacebook ក៏សឹកសឹងតែជាការប៉ះទង្គិចទៅលើអាជ្ញាធរមូលដ្ឋានដែរចាអ្នកខ្លះគេចេះតែថាអត់មើលកូនមើលចៅខ្លួនឯងទេអញ្ចឹងរឿងចំនួននេះផ្ដើមឡើងដោយសារតែអ្នកជិតខាងមកខាងទៀតគឺគាត់តែងតែលៀងឡានលៀងអីនៅមុខផ្ទះហ្នឹងហើយដល់ពេលហើយវាហោអាទឹកលៀងឡានហ្នឹងគឺវាហោកាត់មកមុខផ្ទះអ៊ំស្រីហ្នឹងអញ្ចឹងហើយបាត់គាត់ខឹងចាគាត់ខឹងគាត់ថាស្អីក៏លៀងស្អីក៏ធ្វើឲ្យហោហៀពេញហ្នឹងអាប្រពេចប្រប៉ាច់នៅមុខផ្ទះគាត់ហើយផ្ទះគាត់មិនដែរទាំងលៀងមិនដែរទៅធ្វើអីផងចាដល់ពេលគេនេះដូចថាបំពេញគាត់រហូតអញ្ចឹងណាអញ្ចឹងគាត់ក៏សម្រេចធ្វើអាលូហ្នឹងបិទទប់ទឹកហ្នឹងកុំឲ្យវាហោមកកាត់មុខផ្ទះគាត់ចាហ្នឹងរឿងហ្នឹងចង់ប្រាប់បងប្អូនអញ្ចឹងថាផ្ដើមឡើងដោយសារតែភិក្ខុអ្នកជិតខាងជិតផ្ទះគាត់ហ្នឹងមកខាងទៀតគឺគាត់លៀងឡានលៀងអីហើយក៏ហោកាត់មុខផ្ទះអាទឹកហ្នឹងហោកាត់មុខផ្ទះគាត់ហើយការលៀងឡាននេះគាត់បានលើកឡើងដែរថាជារឿយរឿយគឺតែងតែមានទឹកហោកាត់មុខផ្ទះរបស់គាត់រហូតអញ្ចឹងគាត់អត់សូវសប្បាយចិត្តដែរណាចាហើយឥឡូវនេះចំពោះស៊ីម៉ង់ដែលបងប្អូនបានឃើញចាក់នៅកន្លែងមាត់លូកន្លែងប្រហូរទឹកនេះឥឡូវកាលពីយប់មិញម៉ោង7ខាងអាជ្ញាធរគឺគាត់បានវាកំទេចចោលហើយចាអញ្ចឹងក្រុមការងារសូមបង្ហាញរូបភាពបន្តិចមករូបភាពវាកំទេចចោលនៅវេលាម៉ោង7យប់មិញចាហើយរឿងនេះក៏ត្រូវបានបញ្ចប់ដែរនៅពេលដែលខាងភិក្ខុម្ខាងទៀតគាត់រៀបការទៅខាងអាជ្ញាធរមូលដ្ឋានហើយអាជ្ញាធរមូលដ្ឋានក៏បានឲ្យអង្គស្រីធ្វើកិច្ចសន្យាចាដើម្បីបញ្ចប់រឿងហ្នឹងកុំឲ្យមានចំនួនឬក៏មានការពាក់ព័ន្ធគ្នាអីបន្តទៀតនេះគឺជាសកម្មភាពរបស់អាជ្ញាធរក៏ដូចជាបជាការពីដែលការពីម្សិលមិញនេះពួកគាត់បានចុះទៅវាយកំទេចអាគេហៅថាស៊ីម៉ង់ដែលបានបោកនៅកន្លែងមាត់លូនឹងឯងអញ្ចឹងរឿងនេះក៏ពិតទៅត្រូវទៅដល់ខណ្ឌទៀតចាប៉ុន្តែដោយសារតែមានការសម្របសម្រួលពីខាងថ្នាក់ក្រោមទៅម្ដងហើយម្ដងទៀតទៅក៏មានការយោគយល់គ្នាទៅវិញទៅមកចាគេហៅថាទម្លាក់ចុះមកខាងមកខាងណាចាអញ្ចឹងហើយក៏សម្របសម្រួលបញ្ចប់រឿងត្រឹមហ្នឹងហើយក៏ចង់ប្រាប់បងប្អូនថាបាច់ទៅជេអ៊ំស្រីអីទេចាពេលខ្លះយើងអត់យល់ពីចិត្តគាត់ថាគាត់ថាមកចំហ៊ានតែគាត់ធ្វើអាចថារៀងលឹះបន្តិចមែនចារៀងលឹះបន្តិចមែនតែយើងអត់ដឹងថាភាគីមកខាងទៀតធ្វើអីទៅកាន់គាត់ទេចាអ្នកខ្លះទៅនេះនាងខ្ញុំអត់និយាយផ្ទះហ្នឹងឯងឧទាហរណ៍ថាក្នុងករណីផ្ទះផ្សេងចាក់ទឹកចាក់អីផ្ទះគេហើយគាត់ឆ្លើយរបៀបថាគាត់ក្មេងផងគាត់ឆ្លើយគាត់អីចឹងណារបៀបថាអត់ចេះសុំអត់ស្អីចេះនិយាយប៉ុន្តែអ្នកខ្លះទៀតគាត់គិតថាគ្រាន់តែជាផ្លូវសាធារណៈតែអញ្ចឹងចាក់ទៅក៏វាអត់មានបញ្ហាអីដែរព្រោះនៅពេលដែលចាក់ទៅឬក៏បាញ់ទឹកទៅគឺវាហូរចូលលូហើយត្រូវអត់លោកមីងហៀងចាប៉ុន្តែគ្មានអីទេគ្រាន់ថាអ្នកជិតខាងការដែលការនិយាយស្ដីគឺជារឿងមួយដែរសំខាន់បំផុតកុំអាងអីជេរប្រចោលអាងអីប្រើប្រាស់អំពើហិង្សាអាងអីទាញខ្សែអ្នកនោះខ្សែអ្នកនេះចេញមកអញ្ចឹងទៅចាអ្នកខ្លះខ្សែចៅសង្កាត់អីចឹងទៅចេះមកឈែចេះយកមកនិយាយអញ្ចឹងទៅយូរយូរទៅវាកើតទៅជាអាការបកររឿងឬក៏ទំនាស់នឹងកើតឡើងហើយអ្វីដែលនេះខ្ញុំចង់លើកជូនមកកាន់រឿងនេះមកជំរាបជូនទៅកាន់ពុកម៉ែបងប្អូនគ្រាន់ថាមិនចង់ឲ្យបងប្អូនជេរទៅភាគីម្ខាងណាជាពិសេសម្សិលមិញអ៊ំស្រីហ្នឹងក៏ត្រូវបានបងប្អូនគាត់បញ្ចេញមតិអវិជ្ជមានច្រើនទៅលើដែរអញ្ចឹងឥឡូវរឿងគឺវាត្រូវបានបញ្ចប់ហើយហើយបើនៅចិត្តខាងភូមិផងលបងជាមួយគ្នាអ្វីដែលសុំគឺសុំឲ្យមានការយោគយល់អធិស្ឋានចាមែនថាពេលខ្លះយើងចាក់ទឹកទៅរងឯងដូចលោកមីងហៀងក៏នាងខ្ញុំជឿជាក់ថាមានអ្នកចិត្តខាងចាក់ទឹកចាក់អីហៀទៅដល់ផ្ទះដូចគ្នាហើយសួរអារម្មណ៍មិនពេលខ្លះគេចាក់មកទាំងតែយើងអត់ដែរបានចាក់ទឹកហូរទៅមុខផ្ទះគេហូរទៅមុខផ្លូវគេតែអារម្មណ៍មិនដែរមើលចាតាមពិតទៅវាអាចនិយាយបានថារៀងទឹកផ្នែកទីដែរប៉ុន្តែតាមពិតទៅយើងអាចនិយាយបានថា
ជាផ្លូវសាធារណៈឬក៏ដូចនិយាយបានថាអីមួយទៀតថានៅផ្ទះជាប់គ្នាបាទត្រូវចេះយកយល់គ្នាទៅគ្រាន់តែតិចតួចហើយមួយវិញទៀតបើទឹកវាហូរមកដល់មកផ្ទះយើងអីចឹងទៅយើងធ្វើមិនទេបាញ់ទឹកបន្ថែមឬក៏អស់វាបញ្ចូលលូទៅណាបាទដើម្បីឲ្យឆាប់ចប់រឿងកុំឲ្យថាគ្រាន់តែរឿងតិចតួចយើងបង្កើតជាទំនាស់រហូតដល់បន្ទុះសារាយគ្នាហើយអ៊ំស្រីក៏គាត់ខ្ញុំជឿជាក់ថាប្រហែលគាត់អត់ធំមួយកន្លែងនឹងមិនបានតែគាត់អត់បានសួររបស់កូនកូនឬក៏អត់មានអ្នកគេជួយសម្រួលអារម្មណ៍គាត់ណាព្រោះគាត់គិតខ្លីមួយពេលក៏បានយកស៊ីម៉ងចាក់បិទកន្លែងលូតែម្ដងទៅហើយដូចយើងដឹងស្រាប់ហើយចាស់ចាស់ជាធម្មតាគាត់ឆាប់ចិត្តណាបាទឆាប់ខឹងអញ្ចឹងជាធម្មតាទេបើអត់មានអ្នកគេជួយលួងលោមក៏ដូចជាជួយណែនាំគាត់ទេធ្វើឲ្យគាត់អាចនឹងគិតអីធ្វើឲ្យប្លែកប្លែកអញ្ចឹងហីបាទចាហ្នឹងហើយហើយអ្នកជិតខាងគ្មានអីទេក្រៅពីការយោគយល់គ្នាបើមិនជាថាមិនថាចាស់មិនថាក្មេងទេនៅជិតគ្នាការគោរពគ្នាគឺជាមួយដែលសំខាន់បំផុតចាបើតែចង់ឲ្យមានការគោរពគ្នាកុំឲ្យអាងអីនិយាយចេះនិយាយចុះនិយាយពីក្រោយនិយាយដើមនិយាយលេចនិយាយកាត់ពេលខ្លះអ្នកខ្លះគេឲ្យយើងនិយាយព្រោះគេអត់ខ្វល់ទេចាអ្វីដែលសំខាន់គេដឹងថាខ្លួនគេកំពុងតែធ្វើអីហ្នឹងហើយតែប៉ុណ្្នឹងទេបងប្អូនប្រចាំរឿងហ្នឹងតែប៉ុណ្្នឹងហើយសង្ឃឹមថានឹងមិនបញ្ចេញមតិអវិជ្ជមានអីតទៅទៀតសង្ឃឹមថារូបភាពទាំងអស់ដែលចែកលេខទៅកាន់បងប្អូននេះចង់ឲ្យបងប្អូនមានការយោគយល់អធិស្ឋានគ្នារវាងអ្នកជិតខាងនិងអ្នកជិតខាងព្រោះនៅពេលដែលមានទុកមានតែអ្នកជិតខាងនឹងហើយចេញមុខចេញគេហៅថាចេញមុខជួយលឿនជាងសាច់ញាតិចា៎ហ្នឹងហើយអរគុណប្រចាំត្រង់ហ្នឹងលោកមីហៀងចាសសូមបន្តទៀតចាអូខេឥឡូវនេះយើងចេញពីករណីគ្រោះថ្នាក់សំទោសចេញពីករណីចំនួនអ្នកជិតខាងឥឡូវយើងទៅកាន់រឿងគ្រោះថ្នាក់ចរាចរណ៍វិញម្ដងដោយរថយន្ត2គ្រឿងបុកគ្នានៅផ្លូវបំបាយជា4បណ្ដាលឲ្យរេចង្កូតបុកចូលទៅកាន់ហាងលក់សុបមួយកន្លែងទៀតហើយរវាងរថយន្តម៉ាកប្រុសនិងរថយន្តលុចស៊ីស RX330រថយន្ត Toyota ប្រុសបើកលឿនខ្វះការប្រុងប្រយ័ត្ននៅផ្លូវបំបាយជា4ក៏ជ្រុលទៅបុកនឹងរថយន្តលុចស៊ីស RX330បណ្ដាលឲ្យរថយន្តលុចស៊ីសនឹងរេចង្កូតទៅបុកចូលហាងសុបមួយកន្លែងនៅក្បែរនោះរងការខូចខាតយ៉ាងដំណំហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 2:40 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី6ខែធ្នូឆ្នាំ2024នៅចំណុចផ្លូវ99កែងផ្លូវ466សង្កាត់បឹងត្របែកខណ្ឌចំការមនតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុគឺបានឲ្យដឹងថាមុនពេលកាត់ហេតុគេបានឃើញបារម្ភម្នាក់បើករថយន្ត Mazda Lexus RX330 ពណ៌ផ្សែងបារីពាក់ស្លាកលេខភ្នំពេញ PAH3768បើកធ្វើដំណើរតាមបណ្ដោយផ្លូវ466ទិសដៅពីលេខតកើតលោកមន្តដល់ចំណែកកើតហេតុដែលជាផ្លូវបំបាយជា4ក៏ស្រាប់តែបរមម្នាក់ទៀតបានបើករថយន្ត Mazda Toyota Prius ពណ៌សពាក់ស្លាកលេខភ្នំពេញ2BV6141បើកធ្វើដំណើរតាមបណ្ដោយផ្លូវ99ទិសដៅពីត្បូងទៅជើងយ៉ាងលឿនព្រមទាំងខ្វះការប្រុងប្រយ័ត្នទៀតនោះក៏ជ្រុលទៅបុកនឹងរថយន្ត Lexus ចំថ្ពាល់មុខចំហៀងខាងស្ដាំយ៉ាងពេញទំហឹងបណ្ដាលឲ្យរថយន្ត Lexus រេចង្កូតបុកចូលទៅក្នុងហាងសុបយីហោលីធឹងដែលនៅក្បែរនោះរងការខូចខាតហើយសម្ភារៈអស់គឺរងការខូចខាតអស់មួយចំនួនធំបាទគិតចលុយចូលខ្ទង់$1,000ដែរព្រមទាំងធ្វើរយន្តខ្ទេចផ្នែកខាងមុខតែมันមានគ្រោះថ្នាក់ដល់មនុស្សទេដោយឡែកខាងរយន្ត Toyota ប្រុសវិញរងការខូចខាតខ្ទេចផ្នែកខាងមុខដែរគឺផ្នែកខាងមុខបាត់ក្បាលត្រឡប់ក្រោយវិញតែมันសំទោសនៅពេលដែលខូចខាតផ្នែកខាងមុខហ្នឹងគឺព្យាយាមបើកត្រឡប់ក្រោយវិញផងដែរតែมันចេញអត់កើតបាទចេញអត់កើតក្រោយពេលកាត់ហេតុគឺដោយសារតែมันមានការដោះស្រាយត្រូវបានមជ្ឈបាយទាំងពីរហ្នឹងត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកដើម្បីរងចាំការដោះស្រាយនៅពេលក្រោយអញ្ចឹងទាំងអស់នេះគឺកាត់ឡើងដោយសារតែការបើកបោកឆ្លងកាត់ផ្លូវបំបាយខ្វះការប្រុងប្រយ័ត្នហើយរថយន្តប្រុសហ្នឹងគឺគាត់ឆ្លងផ្លូវបំបាយជា4អត់បានបន្ថយល្បឿនទេគឺបើកសម្រុកតែម្ដងបាទបណ្ដាលឲ្យគ្រោះថ្នាក់តែម្ដងហើយខ្ញុំទៅកាន់មកករណីទៀតគឺនៅខាងខេត្តបន្ទាយមានជ័យនោះគឺរថយន្តស៊ីណាតាក់ស៊ីឡើងវ៉ាចេញមកបញ្ញត្តិមិនប្រយ័ត្នបុកអ្នកជិះម៉ូតូប៉ាងជិត20ម៉ែត្ររថយន្តស៊ីណាតាក់ស៊ីឡើងវ៉ាចេញមិនប្រយ័ត្នបុកអ្នកជិះម៉ូតូប៉ាងជិត20ម៉ែត្ររងរបួសធ្ងន់បាក់ជើងនិងបែកក្បាលកើតឡើងនៅថ្ងៃទី5ខែធ្នូហើយតាមផ្លូវជាតិលេខ5ស្ថិតនៅភូមិសាលាក្រហមឃុំសំរោងស្រុកអូជ្រៅអ្នកឃើញកើតហេតុកាលអ្នកឃើញហេតុការណ៍កាលលើនៅពេលដែលកើតឡើងនោះគឺបាននិយាយថាគ្រោះថ្នាក់ចរាចរណ៍កើតឡើងមានរថយន្តស៊ីណាពាក់ស្លាកលេខភ្នំពេញ PJ5697 បានបើកបរតាមបណ្ដោយផ្លូវជាតិលេខ5ទិសដៅពីលេខមកកើតក្នុងល្បឿនយ៉ាងលឿនហើយក៏ឡើងវ៉ាចេញរថយន្តម៉ាកកាមេរីដែលបើកបរស្របទិសគ្នាទៅបុកអ្នកជិះម៉ូតូ2នាក់ប៉ោងជិត20ម៉ែត្របណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរហើយរឿងនេះគឺត្រូវបានរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យស្រុកអូជ្រៅត្រូវបានយកអ្នករបួសទៅសង្គ្រោះនៅកណ្ដាលមន្ទីរពេទ្យក្រោយភ្លាមគេឃើញមន្ត្រីនគរបាលចរាចរណ៍ស្រុកអូជ្រៅបានចុះមកពិនិត្យនិងសម្រួលសម្រួលចរាចរណ៍ដែរដែលបានធ្វើការវាស់វែងបានប្រាប់ថាមូលហេតុដែលគ្រោះថ្នាក់ចរាចរណ៍កើតឡើងគឺបង្កដោយរថយន្តស៊ីណាតាក់ស៊ីបើកលឿនហើយឡើងវ៉ាចេងហើយរថយន្តកាមេរីទិសដៅស្របគ្នានឹងក៏ទៅបុកនឹងអ្នកជិះម៉ូតូបណ្ដាលឲ្យប៉ាងប្រមាណជាង20ម៉ែត្រ
มันตรนกบาจราจอพลกบาเจทางกลายเป็นวอวหายรถยนต์บกรนมาโตครุฑนาตรบังยตระซาตกในอัตกรทานกบาสรบโอเชลดับใบดอสไลค์นี่ตามพลับจราจอพลกบาจังให้จมพูจนรองครัวงคือตรบังยตระสังครัวเลยตีแปดหายใช่นังไงก็ในเรื่องนี้ยังประต่อตะกันในครุฑนาจราจอมวยเทียบบงโอนในริทนิพนุปินได้มาโตเอดีวีจะคือจีปจราให้ตะบกจมวยนมาโตกลางใบเมียนแอรงระบัวทงนปีเนี่ยให้เพื่อกีได้รองระบัวนเพื่อกีข้างมาโตนะไปแจกจุนบงโอนเหมือนข้างกลางใบhai cạm này của thân hạ trà cho nên mà ta phục vụ đồng miến là cái lành cạn hai cứ ban này đang tha mà tàu EDV nó cứ bay về trà cho mùi nắng còn bảy hai nửa bên nó cứ miền lan mà cứ đứng cặp bông ta chọn là lên trà plus hai EDV nó có quạt chi kịch ở rừng chọn nằng trà đó bên quạt chi kịch tới miền á từ bọc cho mùi nắng còn bảy nằng từ còn bên nào là khuôn ấy rong đỏ bua trà hai nửa con nó cứ miền mà đủ pin nhẹ rong đỏ bua cái trà ban cho sừng cừu liêm tiêm này thì pet nơi bên trong cái hàng smart cái chủng niên còn lục ban cho mà đó hàng phía kia còn bảy mà tàu còn bảy có quạt ở trong miền hướng bên ngày đấy trà quạt cò và chập rướng đòi đo sầm non khôi khát chủng nón buôn rồi mà phay đờ lá này cả làng cả hai đường tài mà đòn ní trường cạn này của xã trà cho muối đại ca láng bia mình cua mình ca cái tác sự nghiệp nhẹ bằng mà tàu còn bấy bờ dân sắp tới đại sao tại EDV nó còn kịch ở làn mà cứ đứng ngày gặp phong tại chót nên play nương ảnh hay mà đó ọ sữa bọc chủng nguyên đang pu còn bầy mà tàu nhẹ bọc còn bầy muốn nữa nè mình còn bầy bọc mà tàu ấy vừa đại sao còn bấy cái chi sờ play bọc kia trời play bọc kia tại phía kia mà kháng quạt quá quạt ọt bàn mưa à play mà kháng tiệt nắng miền ở mà tàu được còn miền làn ấy chi màu đại ọt ở trong ọ sữa trong khối quạt ọt trong ở miền bảy hà và chập tới trầm buồn rồi mà play đờ lá song tới phía kia kháng rồng cua hay chụp pua การณ์ในนี้คือการล่างในบริเวณมองผมมวยนังฮาสปรามในติยบไงติปรามคายธนูสถานในตามบันดาลวิทยจอมใจหายพลอยเวงเซนจากภูมิตะแปงทะลังสกัดจอมใจติมวยคันโปแซนเจริธนีพนมปิ่นเรื่องนี้คือจงคอยประจับเรื่องในการแข่งการไทยโดยบองโอนมันเคินจังจะจิการสำรับสำรวมมวยดาบจังอามีนถึงเวงไงกับเปิดมาโตกลางใบก้อนนุกอมีการขดขาดได้จะใต้เทอมมัดบริเวณในการล่างจังหายในไงนี้ก่อนฮาจือมวยได้มันบังกอมีเนี่ยบัดบังจือบัดนะมีการรองดอกบัวเนี่ยบกวนนี่ก็ติดตีได้จังถือซองสำนองเกพองจูโจนมาเตากลางใบพองให้กดกอดบาเกิดตนาได้นังไงกดประจับหึงในกลายนังอากนี่คือเจียการตัวเขาเถื่อดอกบ๊อบบองโอนในกดเพื่อตนาในตามเพลย์ก็จังให้มีหึงจังการล้างในใต้วิจูนใจดันอากนปกไม้บองโอนตุสในกระเจ้าในเลยแวะติใบอัปเปอร์บริให้ยังชมทั้งปีเนี่ยสมได้มาเยื่อประต่อแวะติใบจังยื่อแวะติปีมันนั่งจัดตุกทาจุ่มลูระเวียงมีตรงตีนตรงโกนตรงตีนไหมนี่กระทาอาจูบตุลมุกเนี่ยนะใช่อาจะเชยเนี่ยบานยืงจอจาเนี่ยบานนะบ่าวนะนั่นไงโรคดมนอสไลเจาะเชิงเดิมมันเมียนเรื่องนามุ้ยได้อดเมียนเจาะเชิงดีใช่แต่เมียนปัญหาเวทเท้าแต่เมียนเจาะเชิงแต่ความเจาะนู้นเวียงเอียดหรือก็แต่เลี้ยมันดังไอ้ใต้เท้าแต่เมียนเจาะเชิงบ่าต่อให้เราได้ยืนโจดอลเวียติใบจ้ะชมมือก้นตรงตีนให้เมย์ตรงตีนโจของมันในเวียมวยฉลองฉลองครีมตอนจับตีจ้ะอัดดังฉาดตามนะเฉลี่ยบังตาม ABA ดังใบพญาซาติดพญาซาตาม ABA จ้ะจ้ะอ๋อแต่คนบังตามสดับกอดในเย่จังสองครั้งมือเต้าก็ทำไหมพี่กี้ตั้งสองครั้งกอดประกันเตอร์เรียนครูแต่ได้กอดนัดเคลียร์ดังใบจูบมวยเมย์เธอสาสัยโอเคนัดเคลียร์จูบตั้งยังไงนัดให้ชุบตั้งนั่งให้เจ้าชุบเบอร์คังมีตรงตีนกอดก็สมัยท่าเมียนปัญหาไอ้ดอกจมูกขี้สำหรับสำรวจขี้เจาะจะเชยขี้บ้านเมนตอนอัดจะเชยขี้บ้านเลยนะนั่นไงเราตระหนักการแต่มือมุกขี้เลยก็ได้นะต่อแล้วนั่งเมื่อเต่าลุยไปสปีชลามติดมือผมสมัยเคยรูปเพียบในจะวายแคทเต่าโยกอดตอดปีปีปีตอนตอนนี้เกี่ยมมาดอกเตะหายใช่ไงไทม์จังพอดอลในในดูเชียจุ่มนุยมาฮุบอาฮะซ้ำไปเด้อไอ้คลาได้เอาก่อนนะใช่ใช่นั่นไงต่อมือเรื่องติ่งมือมาสมัยนั้นคือมีนกาพยับเอาคลังเป็นแต่ในลูกเยียอยู่แปดสปีชนำเถิดบานตลาดกาสำหรับคมกลุ่นปนตอนนี้เกี่ยจังตื้อก็ถูกเอามาหาจนลูกมีนกาพยับเอาให้เอาไว้ได้สำคัญก็สู้ท่าไม่บันเหืองนั่งดอทนะตึกควดคลุนลูกเยอะอายุดอตแปดสปีชนำตะเฮาอีจางจังเรื่องราวนั่งวิการล้างมาปีปัญหาตุ่มหนวดได้ทีจังตุ่มหนวดได้ทีนั่งวิทัวอ๋อมีกาปะตรงเกิดขี้ตือกับเกียนามุ่ยได้ทีนั่งจะรอเพลาด้าจ้าจ้าไงจ้าให้ลูกเยอะก็ในขนมได้แก่ดักแต่จัดบุญตี
ប៉ុន្តែជាក់ស្ដែងមែនតើអាយុពិតរបស់គាត់ដែលដឹងគឺគាត់82ឆ្នាំ84ហ៎ចា82 82អឺ82ចា82អញ្ចឹងលោកយាយត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារចានៅពេលដែលតាមអំណាចនិយាយទៅដាក់ពន្ធនាគារតាមអំណាចសាលក្រមស្ថាពររបស់សាលាដមុំខេត្តតាកែវដែលសម្រាប់ផ្ដន់ទាទោលោកយាយជុំយេនដាក់ពន្ធនាគារ8ខែពីបទធ្វើឲ្យខូចខាតដោយចេតនានិងធ្វើបាត់ជំនឿលើសេចក្តីសម្រេចរបស់តុលាការនៅភូមិថ្នោតឃុំថ្នោតស្រុកបាទីខេត្តតាកែវកាលពីថ្ងៃ29ធ្នូចា៎ហើយអ្វីដែលសំខាន់បន្ទាប់ពីមានការចែករំលែកភ្នាក់ផ្អើលខ្លាំងក៏អាយដាមវីសំណាងអភិបាលខេត្តចា៎លោកក៏បានអន្តរាគមជួយនាំលោកយាយចេញពីពន្ធនាគារជូនមកដល់ផ្ទះវិញដោយក្នុងនោះនៅល្ងាចមិញនេះតែម្ដងចាអាដាមបានអញ្ជើញជូនលោកយាយជុំយេនអាយុ82ឆ្នាំទៅដល់ផ្ទះគាត់នៅភូមិថ្នោតឃុំថ្នោតស្រុកបាទីខេត្តតាកែវបន្ទាប់ពីសមត្ថកិច្ចធ្វើការចាប់ខ្លួនអ្នកពន្ធនាគារតាមសារដីកានោះអញ្ចឹងនៅក្នុងនោះផងដែរបើតាមនីតិការសម្រាប់បោះសភាប្រមទ័នតឡាការកម្ពុជានៅថ្ងៃ3ធ្នូបានយល់ឃើញថាលោកយាយជុំយេនមានវ័យចាស់ជរាទៅហើយគាត់កើតឆ្នាំ1942បើគិតមកដល់ឥឡូវហ្នឹងគឺគាត់82ឆ្នាំហើយអញ្ចឹងហេតុនេះតាមគោលការណ៍មនុស្សធម៌គាត់3សភាប្រមទ័ននៃតឡាការកម្ពុជាព្យួរការអនុវត្តទោសចំពោះតនដិតឈ្មោះនេះទៅតាមបញ្ញត្តិនៃមាត្រា449អញ្ចឹងតាមនីតិការសម្រាប់សភាប្រមទ័នគឺទី1គេទទួលបំណងសាររើកាលពីថ្ងៃ25កញ្ញា2024ហើយបញ្ជូនសំណុំរឿងប្រមទ័ននៃបំណងសាររើនេះរបស់តឡាការកម្ពុជាទៅសភាពេញអង្គនៃតឡាការកម្ពុជាជាអ្នកជាសមត្ថកិច្ចបន្តមកទៀតឥឡូវនេះបន្តមានការកិច្ចអន្តរាគមន៍ចាអញ្ចឹងគឺមានការព្យួរការអនុវត្តទោសទៅលើលោកយាយអាយុ82ឆ្នាំនឹងតែម្ដងចាបាទដោយគិតអំពីនៃមនុស្សធម៌គោលការណ៍មនុស្សធម៌ហ្នឹងហើយលោកអ្នកឃើញទេច្បាប់គឺច្បាប់ចាបាទខុសដឹងខុសត្រូវដឹងត្រូវចាឥឡូវនេះតឡាការពលរឿងនេះដល់ទៅកពូលហ៎ចាអឺហើយបើតាមខ្ញុំនឹងដូចជារឿងនឹងថាចំនួននឹងកើតឡើងតាំងពីឆ្នាំ2021ហ៎ចា2021បាទ2021មកចំនួននឹងអារឿងផ្លូវដើរចូលផ្ទះហ៎ចាបាទអញ្ចឹងដោយសារតែរឿងនឹងវាឈានទៅដល់រឿងមានហិង្សាមានអីចឹងបាទអញ្ចឹងទេឥឡូវតឡាការអត់បានគេហៅថាដកទូទាត់ទាំងស្រុងទេគ្រាន់តែភួរទេមែនទេចាគ្រាន់តែភួរទេអានេះដោយសារវាច្បាប់ចាបាទអញ្ចឹងលោកអ្នកបាទអញ្ចឹងដោយសារយល់ទៅលើគោលការណ៍មនុស្សធម៌សភាណែអីមិញនៅក្នុងនេះគឺសភាព្រហ្មទណ្ឌសភាព្រហ្មទណ្ឌចាហ្នឹងហើយគឺសម្រាប់ឲ្យលោកយាយនៅក្រៅឃុំមែនប៉ុន្តែភួរភួរមិនមែនយកទុកទេអត់ឲ្យលោកយាយប្រព្រឹត្តសកម្មភាពណែអីតទៅទៀតទៅលើអារឿងចាស់ហ្នឹងទេចាបាទនឹងបំរាមអញ្ចឹងទៅទៀតណាបាទអញ្ចឹងដោយសារតែនេះគិតអំពីរឿងមនុស្សធម៌ការអាស្រ័យស្រ័យនឹងការយោគយល់វាខុសពីច្បាប់ហ្នឹងហើយអញ្ចឹងអីក៏ដោយច្បាប់វាកើតចេញពីមនុស្សទេចាបាទប៉ុន្តែកាលណាចេញជាច្បាប់ហើយគឺត្រូវតែអនុវត្តបាទអញ្ចឹងនេះរឿងមួយនៅខាងតកែវបាទតកែវតោះឥឡូវយើងងាកទៅមើលរឿងភាគនៅរឿងចង្វាយស្រុកអូជុំចាមានតែវិវត្តចុងក្រោយនេះតោះចាវិវត្តចុងក្រោយតកតងជាមួយនឹងរឿងចង្វាយស្រុកអូជុំចាបន្ទាប់ពីមានការវាយខេត្តរតនគិរីខេត្តរតនគិរីចាបន្ទាប់ពីវាយលបងមណ្ឌលសុខភាពដើម្បីធ្វើផ្លូវទៅកាន់ចំការស្វាយចន្ទីគាត់ហើយឥឡូវនេះរដ្ឋបាលស្រុកអូជុំគាត់កំពុងតែស្វែងរកឯកសារចំណាយទៅលើប្រាក់ធ្វើផ្លូវចាទៅចំការចន្ទីហ្នឹងប៉ុន្តែគាត់ថារកអត់ទាន់ឃើញទេអត់ទាន់ឃើញឯកសារហ្នឹងទេអញ្ចឹងក្រោយពីបែកធ្លាយរឿងយកកញ្ចប់មូលនិធិស្រុកអូជុំទៅធ្វើផ្លូវលំមួយខ្សែចូលទៅកាន់ចំការលោកធូខឿនដែលស្ថិតនៅភូមិថារងចងឃុំអូជុំស្រុកចាស្រុកអង្គរស្រុកអូជុំចាខេត្តរតនគិរីពេលនេះការចល័យលទ្ធកម្មស្រុកចាបានខំប្រឹងចាក់សោទូគ្រប់កន្លែងដើម្បីរកឯកសារចំណាយតែរកអត់ទាន់ឃើញទេហើយមន្ត្រីនៅខេត្តរតនគិរីម្នាក់គាត់ថាទោះបីប្រធានការចល័យលទ្ធកម្មស្រុកអូជុំចាប្រឹងប្រែងរកយ៉ាងណាក៏រកអត់ឃើញដែរពីព្រោះកញ្ចប់ថាវិការមូលនិធិស្រុកដែលចំណាយយកធ្វើផ្លូវនោះប្រធានក្រុមប្រឹក្សាស្រុកចាអត់បានដាក់ដេញថ្លៃទេចាអញ្ចឹងអីដែលសំខាន់រឿងរ៉ាវនេះគេបញ្ជាក់ទៀតថាមានផ្លូវពីរបីខ្សែទៀតដែលគាត់បានធ្វើប៉ុន្តែមិនបានដាក់បង្គោលរាយរ៉ាប់ពីចំនួនទឹកប្រាក់របស់ភូមិឃុំដែលចំណាយនោះឡើយអញ្ចឹងគេសង្ស័យថាមានបញ្ហាពាក់ព័ន្ធទៅនឹងបញ្ហាពុករលួយណាមួយទើបគេព្យាយាមរកឯកសារចំណាយនៅក្នុងការធ្វើផ្លូវនឹងបន្ថែមទៀតបាទទី1ខ្ញុំបន្ថែមរឿងនេះបន្តិចលោកអ្នកខ្ញុំក៏បានទទួលព័ត៌មាន
ពីលោកអភិបាលស្រុកនឹងបន្ថែមមកដែរដែលគាត់បានលើកឡើងចាតាមរយៈគេថាប្រយោលចាតាមរយៈមិត្តភ័ក្ដិម្នាក់ទៀតដែលគាត់ប្រាប់មកថាតាមពិតទៅកន្លែងហ្នឹងផ្លូវចាស់ទេចាហើយផ្លូវទៅទីនោះវាអត់ទាន់មានភូមិមែនប៉ុន្តែមានចំការគេផ្សេងផ្សេងច្រើនចាដែលអាចគិតថានៅពេលអនាគតហ្នឹងគឺមានផ្ទះឬនៅទី2ប៉ុន្តែដោយក្រោយពេលដែលផ្លូវចាស់នឹងមានស្រាប់ប៉ុន្តែឡាញមណ្ឌលសុខភាពនឹងបានធ្វើលបងកន្លែងតំណងវាបាត់បាត់ផ្លូវនឹងហើយបាត់ផ្លូវអាចាស់របស់គេនឹងចឹងហើយបានជាគាត់សម្រេចទៅវាយអាកន្លែងនឹងវាពោះដើម្បីឲ្យវាមានតម្រងផ្លូវទៅផ្លូវចាស់នឹងទៅបាទទៅផ្លូវចាស់នឹងទៅបាទប៉ុន្តែគាត់ថាតើការធ្វើផ្លូវឲ្យមានទៅកន្លែងតំបន់ដែលអនាគតនឹងមានផ្ទះវាខុសដែរឬទេចា៎លើកឡើងអញ្ចឹងណាចា៎ចំណុចនេះខ្ញុំក៏បានទទួលបន្ថែមដែលព័ត៌មានដែលពីនោះមកដែរដោយគាត់បានផ្ញើសារបន្តជាសម្លេងរបស់គាត់គាត់ថាណែរឿងនេះអ្នកណាអ្នកផ្ដល់ព័ត៌មានឲ្យអ្នកព័ត៌មានទាំងអស់នោះចា៎រឿងហ្នឹងអ្នកណាគេរមុខបាទគាត់រមុខអញ្ចឹងណាចា៎បាទអ្នកណាអ្នកផ្ដល់ព័ត៌មានឲ្យពួកនោះឥឡូវបាច់រមុខឲ្យលោកអភិបាលស្រុកណាបើរមុខអញ្ចឹងវាដរាបណាតែរឿងនេះវាអត់កើតចាអាហ្នឹងវាសុំរមុខរឿងវាអត់កើតសោះមិនគេណែឯងប្រឌិតរឿងចាអាហ្នឹងអត់មាននេះហ្នឹងហើយប៉ុន្តែក្រុមអ្នកណែៗគេដេញថ្លៃធ្វើផ្លូវមួយចំនួនណែនិតស្នាជាមួយខ្ញុំនៅរាជធានីភ្នំពេញនៅតាមខេត្តដែលគេលើកហេតុផលនេះណាគេថាជាគោលការណ៍របស់រាជរដ្ឋាភិបាលត្រូវហើយយើងត្រូវធ្វើផ្លូវប៉ុន្តែត្រូវធ្វើជាក់ស្ដែងទៅលើតំបន់ដែលគេត្រូវការចាំបាច់សិនចា៎តម្រូវដោះស្រាយចំណុចដែលគេត្រូវការជាអតិភិបជាអតិភិបសិនចា៎អាកន្លែងវាមិនទាន់ជាអតិភិបមិនមែនថាមិនធ្វើទេចាំពេលវេលាក្រោយចា៎បាទអាហ្នឹងជាអតិភិបបុរីរដ្ឋាភិបាលត្រូវធ្វើយ៉ាងទី2បើសិនជាផ្លូវនោះគាត់ធ្វើទៅសំដៅដូចលើកឡើងថាទៅចការឆ្លៃចន្ទីរបស់គាត់ហ្នឹងតែបើសិនជាគាត់ចំណាយទៅលើលុយរបស់គាត់ផ្ទាល់ខ្លួនវាអត់មានអីខុសទេចា៎ជាឯកជនរបស់គាត់ទៅចការរបស់គាត់ឬផ្លូវរបស់គាត់គាត់ធ្វើអាហ្នឹងគេកាន់តអចា៎អត់មានអីខុសទេអាហ្នឹងបើជាកញ្ចប់ថាវិការរបស់លុយផ្ទាល់ខ្លួនគាត់បន្តែអញ្ចឹងមេដល់ពេលអញ្ចឹងវាបតែកកលាគ្នាព្រោះផ្លូវហ្នឹងវាត្រូវលបងមន្ទីរមណ្ឌលសុខភាពហ្នឹងបាំងពីមុខហើយបាទចាហើយគេថាមណ្ឌលសុខភាពហ្នឹងគឺមានប្លង់រឹងត្រឹមត្រូវអញ្ចឹងគាត់ទៅវាយអាលបងផ្លូវចូលហ្នឹងដើម្បីយកផ្លូវចូលនេះបាទអាហ្នឹងខុសអាហ្នឹងឃើញលោចេះតាមពិតបើវាយអញ្ចឹងវាខុសប៉ុន្តែឃើញលោគាត់មានការសម្របសម្រួលដោយសារគាត់ជាអបាសុខគាត់មានការសម្របសម្រួលមណ្ឌលសុខភាពនៅមូលដ្ឋានរបស់គាត់ទៀតចាអញ្ចឹងគេថាដោយសារបញ្ហាផ្លូវអញ្ចឹងខាងមណ្ឌលសុខភាពថាអត់អីទេវាយទៅវាយអូហ្នឹងណាគេលើមានការសម្របសម្រួលអញ្ចឹងណាចាបាទព្រោះណាមួយគាត់តែជាប្រធានមូលដ្ឋាននោះហើយចាបាទអញ្ចឹងគាត់អាចអធិភាពហើយហើយណាមួយគាត់យកជាផ្លូវសាធារណៈទៅទៀតនោះចាមិនយកឯកជនណាចាអាហ្នឹងគេលើអញ្ចឹងអាហ្នឹងយើងកុំនេះអីកុំទៅចោតប្រកាន់ថាគាត់មិនទៅវាយប្លង់រឿងប្លង់អីព្រោះគេលើគាត់យល់រឿងបញ្ហាអញ្ចឹងគាត់ធ្វើអញ្ចឹងទៅបើព្រោះនេះជារបស់រដ្ឋហើយណាមួយឲ្យនេះជាផ្លូវសាធារណៈចាបាទហ្នឹងអត់មានអីខុសទេក៏ប៉ុន្តែគាត់ថាកិច្ចចប់ថាវិការរដ្ឋបើសិនជាយកកន្លែងអភិវឌ្ឍដោយតំបន់មិនមែនតន់មានជាអតិភិបអាហ្នឹងមហាជនខ្លះថាចុះធ្វើទៅអីបើអត់តន់មានប្រជាពលរដ្ឋនោះនៅហ្នឹងចាមហាជនរិះគន់ចំណុចអញ្ចឹងប៉ុន្តែខ្ញុំមិនសឹងមិញក៏ទទួលបានផ្សេងទៀតថាអ្នកដែលវាយប្រហារទៅលើគាត់គឺក្រុមអ្នកចណែនអូក្រុមអ្នកនៃឈ្នាននេះក្រុមអ្នកស្អប់ហ្នឹងហើយអាហ្នឹងគាត់បានប្រហារមកអញ្ចឹងណាចាប៉ុន្តែឥឡូវចេះនៃស្អប់ឬមិនស្អប់លោកអភិបាលលោកអាចធ្វើកិច្ចការបន្តទៀតទៅហ្នឹងហើយព្រោះលោកជាប្រធានមូលដ្ឋានប្រធានអាជ្ញាធរនឹងស្រេចទៅហើយអញ្ចឹងជាមួយនឹងប្រជាពលរដ្ឋពយល់គាត់ឲ្យយល់ទៅណាថាតើផ្លូវនេះធ្វើដោយរបៀបម៉េចប្រហើយរួចហើយយើងឧទាហរណ៍ថាធ្វើផ្លូវណាមួយកញ្ចប់ថាវិការរបស់រដ្ឋយើងប្រកាសជាសាធារណៈទៅហើយធម្មតាទេកន្លងមកមូលនិធិថាវិការឃុំសង្កាត់គឺគេធ្វើផ្លូវគេដេញថ្លៃចាបាទគេដេញថ្លៃផ្លូវបេតុងផ្លូវកៅស៊ូផ្លូវក្រហមគេដេញថ្លៃបាទអ
อันนี้ชี้กำลาพีบมุ้ยบางแห่งอัดเมียนแต่นาโมชี้อัดเมียนแต่นาประเจ้าบ้านนี่จ้าบ้านนั่งไอ้ไหลลื่นเล่นตอนเนี่ยไอ้เหมือนดังไถ่เนี่ยไอ้คุบคิดซ้อมกับนัดไอ้ชิมุ้ยแต่นาโมชี้อันนั้นยังเหมือนดังตีก็สูงมาตีตามนานเต่าจ้าไอ้คนนี้เดี๋ยวจะสูงมาตีไหมไงไอ้ดำอปะอยู่รันไตรันไตสูงมาตีดำซอสขาลูกตัวตัวบรรทุกนั่งไงจ้าภูมิคุ้มเมียนสวัสดิ์พีบนั่งพ่องไงจ้าไอ้ก็จับทวิการว่าเนี่ยมูลที่คุ้มสังกัดนั่นคือไอ้ดำซอสขาลูกมือการขอเตาดังเตียดอ่ะใช่บ้านนั่งยังเอาคนต่อมานะบ้านนั่งมานะนะบ้านช่างดอนเมาไหมเป็นแบบนั้นส่งไปสำหรับเตียดบ้าน